家真的本所偏去沉翁家真门旁东奥一帮女带门娘爱为论家真的气温东西在容为东西开女娘爱不来能偏爱家中地来翁真比巴东翁中松容翁奥一帮John Foreman, oi om, ro anung sorry kon long, tai bae dong bong chai prab tha, I love you forever. Oi tai bong nak on, tuk nei bong chai tai ho, oi tai bong nak on, tuk nei bong chai tai sro, tuk nei rop roi dong nok, sro pu te nak on, pu tai kal pi mun.អូនធ្លាប់និយាយថាជីវិតអូនមានតែបងឯងមិនផ្លាស់ប្ដូរបែបទៅណាប៉ុន្តែមកដល់ពេលនេះបែរជាមកក្បត់ពាក្យសន្យាធ្វើឲ្យរੂបងនេះរੂនៅសិនឯការੂបបីដូចជាផ្សែងហោះរោងសត្វតាមវេហាពេលអូនចាចេញទៅបនសរភីមជាចាំអូនចាចេញមិនប្រាំទុកឲ្យបងនៅតែអ្នកឯងរួមវៃរួមជាខ្លាញ់នៅនាងអើយប្រឡាញ់នឹងភីមអើយកាចង់ឌីលាត់អូនចេញពីបាក់ដូងបងចង់ស្អំរួមអូនឲ្យបានតែបងខ្វាំងភីមខ្លាញ់លែងមិនបានរនឹងលើដើមចង់ Foreman ឲ្យអូនរាល់អនុងសៅរីក៏ឡងតែបែដងបងឆ្លើយប្រាប់ថាI love you forever ចាប់ពីថ្ងៃនេះទៅគឺបងសូមសន្យានឹងបងភ្លេចអូនឲ្យបានជុកនឹកជុកកិនបងជឿផ្សារបងនឹងរៀបចំជីវិតថ្មីទូទុំនឹងល្អដាក់កាយាមនុស្សស្រីដូចជាអូនមានមួយហើយមិនស្កប់អូនយកដប់បន្ថែមអូនធ្វើឲ្យបងរត់តែឆ្អែតឆ្អែតជុកកិនមនុស្សាវ៉ាអូនគឺជាមនុស្សស្រីគុំគិតតែខ្លួនឯងអស់ចាបើគ្រាន់តែរូបរាងស្អាតដឹកស្រែពិតនៅទីណាបើសិនជាអូនឈប់បានក៏ឈប់ទៅជីវ៉ា Yeah Okay ទីចុងក្រោយនេះបងមិនមានពាក្យអីច្រើនទេព្រោះតែមានជម្រាបមួយបាត់ថ្ងៃទៅជូនមនុស្សស្រីក៏បាត់ដូចជាអូនហើយបងក៏សូមតាមថាមនុស្សស្រីកុំយកសម្រស់យកមកលុលលេងអីព្រោះវាអាចខូចខ្លួន Okay ដល់ឌីឡាដោន